គ្រប់ជម្រាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទនេះជាវីដេអូនៃការធ្វើអំពិលត្រាំតោះកុំឲ្យខាត់ពេលវេលាយូរទៅទស្សនាវីដេអូទាំងអស់គ្នាជំហានដំបូងយើងត្រូវដាំទឹកឲ្យពុះហើយត្រូវជ្រើសរើសយកអំពិលណាដែលចាស់ៗទើបធ្វើទៅបានល្អហើយឆ្ងាញ់ហើយត្រូវដាក់អំពិលចូលទុករយៈពេល3ទៅ4នាទីប្រសិនបើសម្បកអំពិលស្រួលបកហើយយើងត្រូវស្រង់វាចេញបន្ទាប់មកទៀតយើងត្រូវយកកំបោរលាយចូលទឹក4ទៅ5លីត្រដើម្បីដាក់ត្រាំអំពិលឲ្យបានសាច់អំពិលរឹងនិងមានពណ៌ត្នោតល្អជួគ្នាពេកមើលជីវិតឲ្យមើលឃើញទេជំហានបន្ទាប់យើងត្រូវដាំទឹកស្ករកូរឲ្យឡើងជើងអង្ក្រងរួចដាក់ទឹកចូលតែកុំភ្លេចលួចអំបិលបន្តិចផងណាបាក់ដេញថាបើថតខ្ញុំគិតឲ្យខ្ញុំមិន30%ទៅ40អីមើលដើរតាមក្រោយណាច់ឆ្លៀតពេលទឹកស្ករមិនទាន់ពុះយើងត្រូវស្រង់អំពិលដែលបានបកហើយចេញពីទឹកកំបោរដើម្បីដាក់ចូលទៅក្នុងកែវក្រឡជំហានបន្ទាប់នៅពេលទឹកស្ករពុះហើយយើងត្រូវដាក់ចេញពីចង្ក្រានហើយទុកឲ្យត្រជាក់ទើបចាក់ចូលក្នុងកែវដែលយើងបានដាក់អំពិលចូលរួចជាការស្រេចនោះព្រឹកឡើងបងប្អូនអាចយកទៅបរិភោគបានជាចុងក្រោយសូមអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការចំណាយពេលវេលាទស្សនាវីដេអូរបស់ខ្ញុំបាទបើសិនបើជាពេញចិត្តវីដេអូមួយនេះសូមកុំភ្លេចជួយ follow ម្នាក់មួយផងបាទសូមអរគុណ